បងប្អូនអាចារ្យអរគុណមកភាពស្ពតភាពស្អាតណាស់អេបាត់បាទវាយទៅបានមានប្រយោជន៍ចាជីរំទៅគឺសម្រាប់ stock pick up យើងមានច្រើនមែនតើពុកម៉ែបងប្អូនចាមិនថាប្រភេទ Ford XLT Ford Truck Raptor Everest ហើយនិងប្រភេទទូដៅរៃចាយើងមានច្រើនមែនតើពុកអល់ចាហត់ខ្លួនໃຫຍ່ຢູ່ឲ្យតែ stock យើងមានយើងបង្ហាញឲ្យបងប្អូនមើលឥឡូវនិយាយមានអូននិយាយទៅវា Ford ទេបាយអស់មកអត់ចូលឆ្លាក់យ៉ាងចាចាអញ្ចឹងសម្រាប់បងប្អូនឯងគាត់ចាប់អារម្មណ៍ចានៅរថយន្តទាំងអស់នេះចាបងប្អូនកុំភ្លេចណាកាន់ប្រាក់ចូលមុនច្រឡំពី 40% ឡើងទៅនៃតម្លៃឡានបងប្អូនកាន់ឯកសារតាពីសិលឹកអត្តសញ្ញាណប័ណ្ណសុខភាពគ្រួសារអូហ្វូតូគឺបងអាចយកឡានទៅប្រើបានទៀងតែម្ដងហូចទីវិសីអត់ឆៃទីវិសីឡានដើរបងអាចយកលុយដើរវិញទៅហើយយកលុយបងមកដឹងហើយទិញ8731ទំនៀមស្បាន់ហ្មងប្រភេទជិះអីគឺសំលេងរបស់3ឆ្នាំចាបីឆ្នាំហើយខ្ញុំមកតានេះណាពួកអីខ្ញុំបញ្ហាមូលានមិនខ្វល់អីបងប្អូនចាអារម្មណ៍ខ្ញុំមានប្រភេទពណ៌ផេះ33ស្មោង33 Everest Sponsor ហ្នឹងបងប្អូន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 បងប្